ើទីគូយានមិនដើរទៅឡោមមកដែរហើយហើយជាប្រមូលទៅទៅតាប់ហើយរួយដល់ឡាជាឡើងវិញទៅតាមហើយមកតាប់ហើយតោះទៅតាមវិញហើយត្រូវរួយដល់ទីខំទៅចូលធំធំណានៅទូទូព្រះតាមតតទៀតដើម្បីយកមកតនឹងមេពុយក្របធំដែលមានឈ្មោះថាទីមួយយ៉ាងហើយជាខាងទៅក្រោមនេះពុយសេរីមួយយ៉ាងដើម្បីយកមកតជាមួយទីមួយយ៉ាងនៅទីនោះដើម្បីឲ្យបានច្រើនណាធំតតាមទូទៅណាតូចហើយណាតូចមិនតមិនទុកតមិនតហូតទៀតចូលដល់ដៃអូបានអស់ចានគិតគូរលោកណោ
ជាទៀតបណ្ដាំសុទ្ធតម្រូវថាមិនបានធម្មតាមកបានពូយទៅចេះប្រសាបន្តបន្តនឹងបានទៅជាច្រើនដើមហ្នឹងច្រើនធម្មតាធំឡើងគ្រាន់តែសម្បា